10លានរៀលដល់អ្នកប្រដាល់ដែលទៅប្រកួតនៅឯប្រទេសមីយ៉ាន់ម៉ាកាលពីពេលថ្មីៗនេះគឺមានកីឡាករពេជ្រប្រទេសខ្មាំងហើយនឹងរឿងសុភ័ណ្ឌអញ្ចឹងដើម្បីបំពេញតាមការសន្យានេះគឺថ្ងៃនេះខ្ញុំបានសូមយកពិធីការដើម្បីធ្វើការប្រកួតរង្វាន់និងសម្ភារដល់អ្នកទាំងពីរបានសូមអញ្ជើញពេជ្រប្រទេសខ្មាំងនិងរឿងសុភ័ណ្ឌចូលក្នុងសាយវិទ្យាបន្តិចមើលសូមអបអរសាទរទាំងអស់គ្នាបាទមានម្នាក់ទទួលជ័យជំនះម្នាក់ទៀតមិនបានឈ្នះក៏ប៉ុន្តែគាត់ធ្វើការប្រកួតអស់ពីចិត្តបាទអស់ពីចិត្តជ្រាបសួរមតិខ្មាំងនិងសាភ័នខ្ញុំសុំនៅកដាលខ្ញុំបាននិយាយប្រាប់បងប្អូនដែរកាលពី2សប្តាហ៍មុនថានៅភូមិគេវាយលើសយើងត្រង់តែថាយើងមានដៃជើងកែងជង្គង់តែភូមិគេមានម៉ាស៊ីនទៀតគឺក្បាលបាទអញ្ចឹងរឿងសាភ័នពេលនោះគាត់វាយអស់ពីចិត្តមែនតើបាទប្រកួតជាមួយនឹងមនុស្សយន្តឯពេជ្រមន្តីខ្មាំងបាទគាត់មានវិធីប្រកួតដើម្បីដោះចុះដោះឡើងឲ្យបានទទួលជ័យជំនះអញ្ចឹងជាដំបូងខ្ញុំសូមសួរសួរពេជ្រមន្តីខ្មាំងមុនខ្ញុំដឹងថានេះជាលើកទី2កាលពីមុនគឺពេជ្រមន្តីខ្មាំងធ្លាប់ទៅប្រកួតលក្ខណៈគេហៅថាសកលម្ដងហើយឥឡូវលើកនេះលើកទី2ដែលបានទៅប្រទេសមីយ៉ាន់ម៉ាជាថ្មីរបៀបប្រកួតនៅក្នុងថ្ងៃនោះតើមតិខ្មាំងប្រើយុទ្ធសាស្ត្របែបណាខ្លះដែរហើយកីឡាកររបស់គេគាត់មើលទៅល្អចំណុចរបស់គាត់ត្រង់ណាឬក៏ចំណុចមិនល្អត្រង់ណាដែរអឺទី1ខ្ញុំបានមើលពីវីដេអូរបស់គាត់ការវាយពីមុននិមົນហើយក៏បងរឿងសុភ័ណ្ឌហើយនឹងលោកគ្រូហ៊ុនជុនរាជក៏បានបញ្យល់ពីយុទ្ធសាស្ត្រដែរត្រូវប្រកួតដោយបងរឿងសុភ័ណ្ឌក៏បានមុនឡើងវាយគាត់បានប្រាប់ឲ្យខ្ញុំប្រើឲ្យលះហហើយយើងធ្វើໄວក្រោយឲ្យយើងផ្លាស់ប្ដូរបច្ចេកទេសរហូតហើយនឹងយើងចេញចោលឲ្យលឿនវាយឲ្យចេញឲ្យលឿនជាងគេគឺគេកាំងមិនអាចតដែរមកយើងកើតតើកម្លាំងរបស់គាត់ធ្ងន់ទេដៃគូរបស់មកទេខ្មាំងកម្លាំងរបស់គាត់ធ្ងន់បងគឺសំខាន់គាត់ប្រកែប្រើក្បាលនឹងជើងគាត់តតជើងក្រោមអញ្ចឹងខ្ញុំយកយុទ្ធសាស្ត្រដែលខ្ញុំធ្លាប់ហាត់ជម្រើសជាតិសកលខ្ញុំមើលឃើញកន្លែងហ្នឹងខ្ញុំអាចនឹងយកជាជំនះរបស់គេព្រោះអីខ្ញុំដៃលឿនជាងព្រោះចាំមើលតែគេតាត់មកខ្ញុំចាំស្រង់យកបងបងគាត់ប្រាប់ហើយចុះកន្លែងដែលគេបោលមកក្បាលរបស់គេបាទយើងអាចមើលដឹងរបៀបថាអូមកឥឡូវហើយយើងមានវិធីកិច្ចបែបមិនទប់ទល់បែបមិនព្រោះគេក្បាលមួយទៀតធ្លាប់កិច្ចបាន3ក្បាលដែរបងអឺពេលដែលចូលក្បាលមកក្បាលមើលតែចុងភ្នែកទៅក្បាលឡើងមកហើយដេផ្លាសេឆាក់វឹបពេលអាខ្លះដបងភ្លេចខ្លួនគេអត់តន់ត្រូវពីក្បាលភ្លាមហ្មងទៅតណាហើយឈឺអត់អឺពីវាយដល់ឥឡូវប្រកួតហើយហើយដល់ឥឡូវអត់តន់បាត់ឈឺបងនៅហាមាត់ហូបបាយចង់កើតហងតណាតណាធៀមហ្មងធៀមហ្មងធៀមស្រៀតផ្កាយចំមកធួក្បាលឈឺគ្រប់កន្លែងហ្មងប៉ុន្តែល្អត្រង់ថាយកយុទ្ធសាស្ត្ររបស់សិស្សច្បងរឿងសាភ័ណ្ឌបែបថាវាយដោះវាយដេដោះធ្វើម៉េចរក្សាកម្លាតដើម្បីយើងប្រើដៃខ្ញុំឃើញថាពេជ្រមន្តីខ្មាំងបែបប្រើដៃបានល្អមែនតើហើយបានទទួលជ័យជំនះមិនឯកឆាំងទៀតហ្នឹងបផិតបផាយទៀតប៉ុន្តែយ៉ាងណាក៏ដោយក៏សូមអបអរសាទរដល់ពេជ្រមន្តីខ្មាំងដែលបានទទួលជ័យជំនះនៅក្នុងការប្រកួតសប្តាហ៍មុនបាទសូមសំឡេងលើកទឹកចិត្តដល់មន្តីខ្មាំងមួយបាទភ្លើងជើងរន្ទះរឿងសុភ័ណ្ឌថ្ងៃនោះ3ទឹកម្នាក់នោះបាទអ្នកបដាល់ភូមិម្នាក់នោះគាត់មិនដឹងជាគាត់ណែប្រើអាម៉េចទេដៃគាត់ជើងគាត់នឹងវាយមិនដួលវាយមិនទៅតែម្ដងរឿងសុភ័ណ្ឌអស់តែពីមិនទៅទៅខ្លួនឯងមើលខ្ញុំសូមឲ្យភ័ណ្ឌរៀបរាប់ពីស្ថានភាពក្នុងពេលបដាល់នឹងបន្តិចមើល3ទឹកហ្នឹងបាទបាទនៅទឹកទី1គឺខ្ញុំវាយគាត់ឈរមកកន្លែងម៉ាសាដល់អញ្ចឹងខ្ញុំចាប់ដើមកម្លាំងខ្ញុំកាន់តែធ្លាក់មែនទែនព្រោះដោយសារខ្ញុំសម្រក់គីឡូខ្ញុំសម្រក់8គីឡូក្នុងរយៈពេល3ថ្ងៃខ្ញុំអត់បាយទៅដល់ទីនោះខ្ញុំអត់បាយ3ថ្ងៃបាទបានគីឡូខ្ញុំស្រកមកនៅសល់65បាទដល់អញ្ចឹងកម្លាំងខ្ញុំគឺថនថយមែនទែនបើសិនជាខ្ញុំមានកម្លាំងវិញខ្ញុំអាចស៊ូបាន5ទឹកព្រោះដោយសារគេនឹងអត់មានអាវុធអីសំខាន់ទេគេមានតែក្បាលបាទខ្ញុំឃើញគេប្រើក្បាលបោកទៅលើរឿងសុភ័ណ្ឌច្រើនណាស់ចំកន្លែងណាខ្លះ
bạn nâu tự tìm mũi ốc khá bà nhóm châu mũi đó giống nhóm tam ốc khá bà luyến chôl khá nha nhóm bộ cần đi nhóm lấy ốc chữ vị nhóm khăn với ốc vị ốc chữ chanh vị chanh kì khá bà kì lo chiêng bạn mà khá bà đây nhóm bạn mà khá bà đây bạn nói dùm khơi nè bọn anh này mắt á bởi dễ bởi tham mắt với lần sau hơi lần tích ti ở hơi mục nặng đòn luôn bao kì tại mấy thứ mới thứ nẹp bản năng lại chậm lại mấy thứ khác thì tăng phí nhom che vai mỏ nhom vai vậy tới sang là khổ bờ tê hay nhom vào đại khơi đôi mình được vậy mà tôi quạt năng đôi mình được cuột mà chứ mang tàu hay bay một bay rồi cả đào mà mình vậy tới nhom vai quạt cứ quạt quên bón à linh tại quạt mò mình plem plem bạn được là co bò tê quạt mua chậm luôn quạt trâu tới cứ quạt bà quạt trượt hay cứ quạt nơi mặc lại mong ní ở đây cọt ngợp mặt đáy mang tới tiền rèn tiền ấy hết đào một bình nhưng thao vay dù tới được vay mình dồn nhân về nó miền tây ấy đào bể ở luôn ấy thôi chứ mà chẳng mày cái mình prom sờ đoan chẳng miền tây bà ram mày cái là gì về nó cứ nhom miền con trận mua miền tây này sao vay ở thử chẳng vay tiết bà vay tiết là tìm mua khi nhom miền tây nhà là bùa đại nhom bán thử một bình hay tí phí nhóm ọt vốn ảnh linh mong cứ vậy tới tức chất nơi ta tức chất ọt hẳn linh tại nhóm bán bất kê chụp vậy tới các bạn kê ọt miên ấy chanh mà toàn nhóm mày nhóm chanh ta khá bà kê và nhóm bất đáy chụp ọt miên ấy bất khá bà kê ọt là hột mình thầm là ảnh lỡ bình sân chế miên là ca chụp cái đĩa bà vay cả lồ mán bằng bình lò bạn bà sân chim biên là cả chụp cái này mình tha kê mà bà cốt nơi sọc mái nhóm tàu sọc kê với nhỉ cứ học bằng buồn bạn nhóm tàu bà khóm nắng nhóm lên tàu ấy về tình yêu luôn á bỏ bà mong ở linh nhóm bạn mà tê khám ảnh ngay thằng lâu kìa nhóm đá nâng nhóm đá lên đuôi cho nhóm ở linh đây đọc phê vãi nâng đọc phê chọc về nhà đá mà bà chụp nhóm mong cười bạc mang ra bóng ôi tàu lên đuôi cho ở linh mong phlom phai lên hồi. Ờ cũng chẳng nào có đó xin xin lấy lực chất ở rương support các con một bạn. Bạn xin ơn quân chi bản tọ thị này chúng bạn miền kết dữ xin kêu rụp ảnh chưng ai ọdam tài mến ประธาน xã phòn kỳ la bản đal quân khmae nưng lục sau sai ha bạn ประธาน cục cường phnai phsap sai phesjea pâu kamlang cô chul bạn ផ្ដល់ nư kết dữ trong ca prako rang vuan đal kỳ la co tiang 2 bạn. Bạn xin